បាទមណ្ឌលវប្បធម៌ពុទ្ធសាសនាកម្ពុជារួចរាល់ជាស្ថាពរតាមគម្រោងផ្លៅពេលដែលបានគ្រប់ទុកឧឈានជាតិព្រះសារាព្រឹទ្ធកុសបៈគរិរមតបូលនឹងក្លាយទៅជាបូជនីយដ្ឋានព្រះពុទ្ធសាសនានិងរមណីយដ្ឋានទេសចរជាតិធម្មជាតិដែលគួរទាក់ទាញមួយសម្រាប់ភ្ញៀវទេសចរជាតិអន្តរជាតិមកកំសាន្តយ៉ាងកុះកករនិងបម្រើដល់វិស័យព្រះពុទ្ធសាសនានៅកម្ពុជាព្រមទាំងរួមចំណែកដល់ការសម្រេចបាននៅចក្ខុវិស័យគោលដៅទេសចរកម្ពុជាការរីកចម្រើនទាំងផ្នែកអាណាចក្រនិងពុទ្ធចក្រនៅទីនេះគឺសំខាន់ទឹកដីដែលកកើតនៅក្នុងប្រទេសយើងរាប់ពាន់ឆ្នាំមកហើយបានប្រែក្លាយជាច្រើនដំណាក់កាលហើយនៅទីនេះក៏ធ្លាប់តែជាទីកន្លែងដែលល្អទៅមុនសង្គ្រាមប៉ុន្តែក៏ជាកន្លែងដែលជាចាប់ទៅក្នុងសង្គ្រាមឥឡូវយើងបានកសាងសម្បត្តិផលបន្ថែមសម្រាប់ទៅអនាគត